នេះដែរតាមតាមស្ដាប់នៅវីដេអូ channel របស់ខ្ញុំហើយបងប្អូនរបស់គ្នាចុច subscribe ដើម្បីទទួលបាននៅវីដេអូថ្មីជាបន្តបាទឥឡូវនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយដែលនិយាយអំពីសម្ដេចហ៊ុនសែនមានប្រសាសន៍រឿងបុត្រសីហាចំពោះបញ្ហាគ្រឿងញៀនបាទរាយរាយយ៉ាងនេះទៅយាយយ៉ាងណាយើងទៅតាមស្ដាប់តាមអរគុណបងប្អូនបាទដែលរាយចម្រៀងបុត្រសីហាដែលទៅត្រូវបានប៉ូលីសចាប់ខ្លួនកាលពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2018កន្លងទៅចំពោះការពាក់ព័ន្ធនឹងករណីគ្រឿងញៀនហើយក៏ត្រូវបានដោះលែងវិញទាំងថ្ងៃបន្ទាប់ដោយលោកត្រូវបានធានាពីក្រុមគ្រួសាររបស់លោកហើយលោកក៏បានអាងផងដែរថាលោកមិនបានពាក់ព័ន្ធនឹងករណីគ្រឿងញៀនឡើយហើយលោកក៏បង្ហើបទៀតថាលោកគឺជាកិញ្ចសម្ងាត់របស់ប៉ូលីសថែមទៀតផងចំពោះដែលចម្រៀងលោកបុត្រសីហាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ថាបើសិនជាមានការអាងពីតារាចម្រៀងបុត្រសីហាថាមិនមានបានពាក់ព័ន្ធនឹងគ្រឿងញៀនហើយក៏អញ្ចឹងសូមកុំឲ្យមានការពាក់ព័ន្ធឬក៏បកការប្រកាន់លើតារាចម្រៀងរូបនេះទៀតអីបាទសម្ដេចបានមានប្រសាសន៍បែបនេះក្នុងពិធីជួបសន្និសីទជាមួយគណៈកម្មការនីមកពីរោងចក្រសហគ្រាសចំនួន17នៅខេត្តកំពង់ស្ពឺនៅព្រឹកថ្ងៃទី23ខែឧសភា2018នេះបាទហើយនេះគឺជារូបភាពរបស់លោកបុត្រសាមអាហាររបស់គ្នាពីនេះទេគឺជារឿងរ៉ាវក៏ដូចជាប្រសាសន៍របស់សម្ដេចក៏បានប្រកាសហើយនេះក៏បាននិយាយក្នុងការចុះជួបនៅគណៈកម្មការនៃរងចាក់នៃកាយពលស្ពឹករបស់យើងបាទដែរថាជាករណីចោតឡើងសម្រាប់បងប្អូនទូទាំងប្រទេសអញ្ចឹងទេសូមអរគុណបងប្អូនទាំងគ្នាដែលតែងតែតាមដានស្ដាប់តាមដានព័ត៌មាន channel របស់ខ្ញុំហើយខ្ញុំក្រោយសូមបងប្អូនទាំងគ្នាមានសុខភាពល្អជាឆ្ងាយពីគ្រឿងញៀនទាំងអស់គ្នាបាទខ្ញុំបាទសូមអរគុណសូមគោរពលា